មន្ត្រីកីឡារបស់បារាំងបានលើកឡើងថាការប្រតិកម្មរបស់រុស្ស៊ីចំពោះការហាមឃាត់អត្តពលិករុស្ស៊ីពីការដង្ហែក្របួនបាកព្រឹត្តិការណ៍ប៉ារីសអូឡ িম ពិកហ្គេម2024គឺជាពីាកដែលគួរឲ្យស្អប់ខ្ពើម។ការប្រតិកម្មរបស់រុស្ស៊ីចំពោះការសម្រេចរបស់គណៈកម្មាធិការជាតិអូឡ িম ពិកអន្តរជាតិ IOC ក្នុងការហាមឃាត់អត្តពលិក របបខ្លួនពីការហើយក្បួនក្នុងពិធីបើកព្រឹត្តិការណ៍ប៉ារីស கே មនោះគឺពាកសម្ដីគូឲ្យស្អប់ពើមនេះបតាមសម្ដីរដ្ឋមន្ត្រីកេឡាបារាំងលោកស្រីអាម៉លីអូដេខាសទេរ៉ាឲ្យត្រូវបានជួបផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃទី22ខែមីនាឆ្នាំ2024 IOC បានប្រកាសនៅទីក្រុងអង្គាពីកាហាមខ្វាត់អត្តពលិករុស្ស៊ីនិងបេឡារុសដែលបានចូលរួមប្រកួតក្នុងនាមជាអត្តពលិកអ្វស៊ីក្រិតក្នុងព្រឹត្តិការអូឡ িম ពិកនារឆ្នាំនេះពីកាហៃក្បួនពិធីបើកដោយសារតែកសង្គ្រាមនៅប្រទេសអ៊ុយក្រែនដែលទីក្រុងមូស្គូហៅថាប្រតិបត្តិការយោធាពិសេសអ្នកនំពៀវិញមានក្រិមឡាំងលោកដេមីត្រីប៉ាសកូវនៅថ្ងៃពុទ្ធបានលើកឡើងថាការសម្រេចចិត្តរបស់ IOC បានបំផ្លាញលឺគំនិតសមាភាពរបស់អូឡ িম ពិកនិងប៉ះពាល់ដល់ផលប្រយោជន៍អត្តពលិក លោកស្រីអូដេខាសតារាបានប្រាប់សារព័ត៌មានថាពីដាល់បានប្រើគឺគូឲ្យភ្ជាប់អាល់និងគូឲ្យស្អកខ្ពើមលោកស្រីបានថាមថាខ្ញុំគិតថាទាំង IOC និង IPC គណៈកម្មាធិការប៉ារ៉ាលីមពីកអន្តរជាតិមានភាពច្បាស់លាស់និងស្របគ្នាក្នុងការសម្រេចចិត្តដែលពួកគេបានធ្វើឡើងដើម្បីធានាថារុស្ស៊ីមិនដង្ហែក្បួនក្នុងពិធីបាក់យ៉ាងណាមិញការសម្រេចចិត្តថាតាអត្តពលិករុស្ស៊ីនិងបេឡារុសអាចចូលរួមពិធីបတ်មិនទាន់ត្រូវបានធ្វើឡើងនៅឡើយនោះទេ